ាអូនមានវត្តមួយអូនេះវត្តណាអូវត្តមួយមានជួសត្វអីហ្នឹងបែរអូនេះជួព្រាបអូយអូព្រាបបណ្ណានអីអូយអូយបងចូលចាប់មកយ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 កអូយស្អីសោកព្រះមកយូរហើយមនុស្សចង់ជាអូសាដល់កោដល់កោឡូយាមគីវិញអូសស្រោមកអូមានចូលតាមកាលអូអឺអូមិនពុះវិញគាត់មិនដឹងយូរអូភ្លេចវិញអូជើងវិញអឺអានេះជើងធំធំចង់បាញ់ជើងមន់អូព្រះក៏ទល់វិញព្រះតានេះនេះដល់កោតែអូចូលបានតែមួយចូលបានពីរបានយករញ្ចំបានគូហ្នឹងនេះព្រះទៅគ្នាវាវិញត្មងវិញបានតែមួយចេះមួយត្មងមួយអូណូហៅបងងួអូហៅអាចបានស្គីហ្នឹងតែវិញមកតែអាយក្រោយទៀតតែនេះ